អ្នកលេងកាយវ័យខ្មែងត្រកោអេមកលើកនេះមិនមែនមកធម្មតាធម្មតាដូចរដ្ឋដងឡើយដែលបានណាត់ជើងខ្លាំងរុស្ស៊ីប្រកួតដណ្ដើមខ្សែក្រវាត់លំដាប់ពិភពលោក IPCC គុណខ្មែរនេះក្រុងតាក្ ማ ៅចុងសប្តាហ៍នេះដូច្នេះអ្នកគាំទ្ររបស់អាមេរិកក៏ភ្លេចមកចូលរួមទស្សនាបានច្បាស់ការកកដើម្បីលើកទឹកចិត្តអាយដលរបស់ខ្លួនដែលសារតែលើកនេះគឺគេនឹងត្រូវធ្វើការធ្ងន់ជាងសប្តាហ៍ត្រូវប្រកួតនឹងដងខ្សែក្រវាត់ IPCC គុណខ្មែរជាមួយនឹងជើងខ្លាំងមកពីប្រទេសរុស្ស៊ី Zavalit Dorogastev ដែលនៅលើសង្វៀនរបស់អាណាគុណខ្មែរយន់ប្រាប់បិត គុនខ្មែរ warrior នៅក្នុងជំនួបកាលປີកន្លងទៅអមរិនធ្វើបានល្អច្រើនដោយផ្ដាច់ដៃគូប្រកួតនៅលើសង្វៀនត្រមរយៈពេលខ្លីតាបប៉ុណ្ណោះដោយមិនបាច់ឲ្យចែកក្រុមពិបាកនៅក្នុងការដាក់បន្ទុកនោះឡើយប៉ុន្តែលើកនេះអញនេះឯងបានថាមានភាពតានតឹងបន្តិចសម្រាប់រូបគេផ្ទាល់ដោយសារតែការប្រកួតខ្សែក្រវាត់គឺខុសពីការប្រកួតលក្ខណៈមិត្តភាព។មកនិយាយអំពីប្រវត្តិប្រកួតរបស់ដៃគូក ਲਾ កគុណខ្មែររូបនេះវិញដែលមកពីប្រទេសរុស្ស៊ី។ គេគឺជាកីឡាករជើងខ្លាំងមួយរូបដែលប្រវត្តិប្រកួតក៏មិនខុសពីកីឡាករ A Amarine ប៉ុណ្ណោះទេកីឡាករដើមមកពីប្រទេសរូស៊ី Zavilet ធ្លាប់ប្រកួតបានចំនួន50ដងដែលក្នុងនោះគឺគេឈ្នះបាន40ដងចាញ់ត្រឹមតែប្រហែល3ដងប៉ុណ្ណោះស្មើ2ដងហើយក៏ធ្លាប់បានផ្ដួលគូប្រកួតឲ្យបបង់ការប្រកួត13ដងផងដែរហើយប្រវត្តិនិងបတ်ពិសោធន៍ប្រកួតនៅលើសង្វៀនលក្ខណៈអន្តរជាតិរបស់គេក៏មិនធម្មតា มันខក PA Amarin របស់យើងប៉ុណ្ណានោះទេដោយក្លាកោវ័យក្មេងនោះនេះក៏ពងតឆក់យកប្រជាប្រិយភាពទៅអ្នកគមត្រគុនខ្មែរយ៉ាងខ្លាំងនៅពេលបច្ចុប្បន្ននេះដែលរុកគេធ្លាប់បានប្រកួតចំនួន46ដងក្នុងនោះឈ្នះ39ដងចាញ់5ដងស្មើ2ដង ហើយបានបដូគូប្រគួតឲ្យបោះបង់ការប្រគួតចំនួន17ដងនៅក្នុងអាជីពរបស់គេចង់ដឹងថាតើក្នុងអាជីពជាអ្នកប្រដាល់វៃខ្មែរដែលមានកេរ្តិ៍ឈ្មោះបំលែងនោះនេះអាចក្រងខ្សែក្រវាត់លំដាប់ពិភពលោកមួយនេះបានដែរឬក៏យ៉ាងណាសូមកុំភ្លេចរងចាំទស្សនាការប្រគួតនៅក្នុងថ្ងៃទី31ខែមីនាឆ្នាំ2024នៅខេត្តកណ្ដាលទីតាំងក្រុងតាខ្មៅ កម្មវិធីប្រកួតគឺចាប់ផ្ដើមពីម៉ោង7:00ព្រឹកតទៅដោយមានការផ្សាយផ្ទាល់នៅលើកช่อง Townfull HD TV Facebook Page Townfull HD TV Work ផងដែរ